ម៉ែចង់កើបនៅលើហ្នឹងអត់អ្នកទាំងអស់យើងគេកើបលើហ្នឹងគេអត់សូវមានកំភ្លើងទេប៉ុន្តែខ្ញុំមានកំភ្លើងទាំងដៃស្គីមកលកាំងដាក់អត់កើតទេនេះម៉ែកប់សេរីប្រហើយហើយជាដំបូងហ្នឹងអ្នកទាំងអស់យើងធ្វើការដើររកផ្កាឈូកមួយនេះហើយដើរតែរកទៅស៊ីផ្កាឈូកហ្នឹងមើលផ្កាឈូកហ្នឹងផងថាអាហ្នឹងវាធម្មតាឬក៏មិនធម្មតាហើយមិនធម្មតាខុសគ្នាត្រង់ម៉េចអាមិនធម្មតាហ្នឹងគឺថានៅ map វាមានខ្មៅខ្មៅមួយតែមួយហ្នឹងទេតែអាធម្មតាហ្នឹងគឺអត់ដឹងដែរផ្លេចបាត់ហើយមួយថ្ងៃតទៅយើងស៊ីពួកអាហ្នឹងហើយគឺថាពួកយើងអាចងាប់ឲ្យរស់ឡើងវិញតែម្ដងអ្វីដែលសំខាន់ item យើងអត់បាត់ទេមានប្រមាណនៅទាំងអស់ទាំងអាវក្រោះទាំងអាចទាំងអីទាំងអស់ទាំងលេអូទាំងអស់ដល់ពេលលឺចឹងដល់យើងថាហេអត់ជឿទេមិនដាក់ទេអឺអត់ជឿទៅមិនដឹងទេឥឡូវបើមិនជឿម៉ែខ្ញុំផ្សោយមើលអ្នកអ្នកខែឥឡូវខ្ញុំឲ្យគេបាញ់ងាប់សិនជួយឲ្យគេបាញ់ងាប់ដល់ពេលដែលចឹងគឺថាយើងផ្ដាច់ខ្លួនសិនមកអានេះមិនមែនគ្នាខ្ញុំជួយគឺថាងាប់ភ្លាមរស់ឡើងវិញភ្លាមឥឡូវនេះខ្ញុំទៅរកទីតាំងដែលខ្ញុំត្រូវការឈោកើបាញ់គេសិនយ៉ាអញ្ចឹងដែរយើងត្រូវការឃើញទីតាំងដែលយើងត្រូវបាញ់ក្បាលគេបាទអូយោតែប៉ុណ្នេះអូយបាញ់យកបាញ់យកអត់ខ្វល់ពីក្បាលហ្នឹងក៏នេះនេះបានឃើញ enemy ចេញមកបែកក្បាលហើយបែកក្បាលហើយចេញមួយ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 ចេញមួយមកនេះដាក់មក snap ផ្លាប់ដាក់មក snap ហើយយើងដាក់មក combo ទៀតមកលៀនស៊ូតមួយទៀតប្រើចយមកជាតិខ្លាំងមែនតើពេលគឺបាញ់គេនេះព្រោះឃើញមនុស្សទៀតមិនណាអាប៉ែនោះលហាភ្នែកដែរនៅទាំងអស់យើងនេះមិនលហាភ្នែកគឺថាប៉ែហ្នឹងក៏លហាដៃដែរហ្នឹងមកហើយបើសិនជាអ្នកទាំងអស់យើងត្រូវការដាក់ diamond ដែលមានតម្លៃថោកដូចអាច website លឿនជាងផ្ទះបាញ់មួយស្រុកខ្មែរមានតែមួយទេគឺទិញវា store ហ្នឹងហើយដាក់ភ្លឹបភ្លឹបបានភ្លឹបភ្លឹបអត់ចាំយូរទេតម្លៃដូចអាច website លឿនជាងផ្ទះបាញ់ទៅត្រង់លេខហ្នឹងអែមហើយលឿនជាងផ្ទះបាញ់មានរង្វាន់ទៀតណោះអាកើបាញ់សុកសុកនោះគេឃើញទីតាំងប្រហើយដល់ពេលចឹងដើមភ័យខ្លួនប្រហើយនោះហើយចូលស្លាក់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 ដាក់តកតកាត់អាធ្លាក់អូតនៅហ្នឹងប្រហើយហើយក៏តែថាមកវាមកខាងក្រៅដើម្បីឲ្យគ្នាមកជួយចឹងណាដល់វាចោះវាឡើងធ្លាក់មកខាងក្រៅបៀបាក់កទៀតណោះហើយវាវាសូសូក៏ដើរទៅមើលគ្នាគ្នានោះពងតប៉ះគ្នាទៀតអើអញប្រាំសង្ស័យហើយដូចជាការគិតមែននេះធ្លាក់ក្អួតទាំងអស់ហ្នឹងអូអញថាមែនមែនថាមែនអើអើយអញផ្ដាច់ខ្លួនដឹងខ្លួនថាងាប់ផ្ដាច់ខ្លួនហើយទៅមានណាជួយក្បាលចឹងទេទៅបរោះភីងភីមួយងាដាច់ពូទៀតបើដាក់បានផ្លឹបផ្លឹបផ្លឹបយោអូអេបែកក្បាលទៀតមកណាយោអែមប្រហើយយើងអាចចោលដល់អាចរកាកាយើងនៅទាំងអស់យើងនេះក្បាច់ហ្នឹងផ្លឹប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 ធ្លាក់ក្អួតមួយទៀតប្រហើយនេះចង់ប្រើក្បាច់ហ្នឹងមិនកើតណែអែមណាចង់និយាយថាគឺគេប៉ះគ្នាអស់ឈាមក្ពើមួយឈាមបាញ់យកបាញ់យកទៅព្រោះយើងគីឡូខ្លាំងចឹងណាមកឈាមគេពាក់កដាចឹងដាក់មកស្នេបបែកក្បាល។